មកភ្លក់ជាមួយនឹងនំព្រះខែសួស្តីបងប្អូនតិចឃើញស្លៀកពាក់អញ្ចឹងច្រឡំចូលឆ្នាំចិនអីទៅមែនណាណាបងប្អូនថ្ងៃនេះខ្ញុំមកមុខបែងជាមួយនឹងនំព្រះខែរបស់មុនណែនិយាយទៅមានច្រើនរសជាតិខ្លាំងមែនតើបងប្អូនអើយគាត់តែមើលនំព្រះខែក៏ចង់ហៀទឹកមាត់ដែរនេះសំខាន់ស្អាតទៀតហើយឡើងទូចទូចខ្ជូតហ្មងណាញ៉ាំពណ៌ខ្មៅមុនគេណានិយាយទៅនំល្ងខ្មៅនេះបងប្អូនគឺខាំចូលគឺល្មួតហ្មងអវាមានរសជាតិផ្អែមតិចតិចទេអត់ផ្អែមខ្លាំងទេណាមួយក្លិនល្ងខ្មៅមែនតើពេលយើងញ៉ាំនំផ្អែមផ្អែមមកត្រូវតែមានទឹកតែធ្វើឲ្យយើងញ៉ាំទៅមានអារម្មណ៍ថាយើងចង់ញ៉ាំទៀតណាបងប្អូនហើយអត់សូវផ្អែមខ្លាំងអត់សូវត្រលាន់ខ្លាំងយើងមកភ្លក់ជាមួយនឹងនំព្រះខែ Snow Train ជា Snow ពិសេសហ៎បងប្អូនជា Snow មានកំណត់សម្រាប់នំព្រះខែក្នុងភាសាចិនគេនិយាយថាអ月饼ហើយសើចរហូតគេនិយាយចិននេះសើចរហូតមែនណាបងប្អូននំព្រះខែពីក្នុងភាសាចិនគេនិយាយថា月饼 OK ឥឡូវចាំមើលខ្ញុំភ្លក់月饼មើលឆ្ងាញ់អត់ណាឡងឈ្ងុយត្រែងតែម្ដងសម្រាប់នំប្រាក់ខែផ្អែមបងប្អូន snow ផ្អែមហ្នឹងអត់សូវមានអ្នកចូលចិត្តទេប៉ុន្តែបើថាអ្នកចូលចិត្តញ៉ាំផ្អែមហើយគាត់ញ៉ាំទៅធម្មតាតែអ្នកចូលចិត្តហូប snow ប្រៃគាត់ញ៉ាំចូលគាត់នឹងថាអូននំនឹងរៀងផ្អែមតែបងប្អូនណាត្រូវតែដឹងថានំប្រាក់ខែហ្នឹងវារៀងផ្អែមអញ្ចឹងឯងបងប្អូនសម្រាប់ការ design របស់ប្រអប់នំវិញគឺទាន់សម័យហើយថ្លៃថ្នូរមែនតើបងប្អូនអាចទិញជូនជាកាដូបានណាខាងម៉ូណែក៏គាត់មានប្រអប់6នំជាមួយនឹងប្រអប់4នំនំអត់មានសារធាតុរក្សាទុកគឺធ្វើថ្មីរាល់ការកំងហ្មងសម្រាប់បងប្អូនទិញឬមួយក៏ធ្វើការកក់ទុកមុនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ15ខែសីហាបងប្អូននឹងទទួលបានការបញ្ចុះ5%ហើយខាងគាត់ក៏មាន free ជូនការរចនា brand logo សម្រាប់បងប្អូនណាកំងចាប់ពី50ប្រអប់ឡើងឈ្ងុយតែជាមួយខ្ញុំភ្លក់ណាបងប្អូនជិះញ៉ាំនំដេកលក់អើរបៀប enjoy ពេកបងប្អូនណងើយីងគឺ snow គ្រប់មុខបងប្អូន snow ហ្នឹងគឺសបោអ្នកចូលចិត្តទៅត្រូវហើយប្រកាសជាឆ្ងាញ់ណាបងប្អូនហើយមានគ្រាប់អឹមធនជាតិគ្រាប់អីនៅក្នុងហ្នឹងបងប្អូនពេលយើងហូបទៅវាស្រួលជប់ជប់ជប់ដូចជាដូងខ្ទិះខ្ទិះដូងនេះបងប្អូននិយាយទៅខ្ញុំអត់សូវចូលចិត្តហូបដូងទេបងប្អូនតែសម្រាប់ខ្ញុំរសជាតិដូងនេះរៀងផ្អែមជាងគេក្នុងចំណោម6នំហ្នឹងណាមានអារម្មណ៍ថាញ៉ាំចូលរៀងផ្អែមនំកាហ្វេបងប្អូនមួយកាហ្វេប្រែនឥឡូវខ្ញុំ rate ឲ្យនំនីមួយៗណាបងប្អូនសម្រាប់រសជាតិងើយីងខ្ញុំ rate ឲ្យ10លើ10ដោយសាររសជាតិនេះចូលចិត្តខ្លាំងពោះរសជាតិ green tea 9លើ10រសជាតិល្ងខ្មៅខ្ញុំ rate ឲ្យ7លើ10កាហ្វេខ្ញុំ rate ឲ្យ7លើ10ដែរបងប្អូនត្រេនខ្ញុំឲ្យ8លើ10ដូងខ្ញុំ rate ឲ្យ5លើ10ដោយសារខ្ញុំអត់សូវចូលចិត្តហូបដូងចំណងចំណូលចិត្តរបស់ខ្ញុំណាបងប្អូនតែបងប្អូនអាចទិញមកភ្លក់បានដោយសារ4នំនេះតែ18ដុល្លារទេហើយប្រអប់មួយនំនេះតែ28ដុល្លារបងប្អូនសំខាន់ណាការ design លងក្លិកមកបងប្អូនបងប្អូនអាចទិញជូនអ្នកជាទីស្រឡាញ់យើងបានទិញជូនជាកាដូបានណានេះនំអីអីហ្នឹងអូយសម្រាប់កែវនេះគឺបែកមែនតើមិនមែនខ្ញុំធ្វើទេបើតាមជំនឿបែកកែវអញ្ចឹងលក់ដាច់ណាស់អត់ដឹងមិនទេបងប្អូនបើខ្ញុំវិញទៅទៅទិញឈុតនឹង15ដុល្លារលើបែកមួយបាត់ហើយអរគុណបងប្អូនដែលទស្សនាវីដេអូដល់ចប់ណាbye bye បងប្អូន។